nong on, clunch no ye bump on, high bow, thrust at thy aunt, jump on, mock my hole, pat low, my mock knee, two jet ham, and bump on jet round, let your jet yam, high, call your jet, knock nong car, jump and die. Junk nick yum nong, which I don't like, bump on, off near feet, a bit for pat low, diamond prah cream tram. Jump on pat low by junk nick yum prah, the jet drove, and then, grape, nung, go bean. High jump book room, some same thing, yum prah type, a man mock day, bump on, high yum. អត់មានប្រើគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចទេពីព្រោះខ្ញុំអត់ចូលចិត្តក្លិនបែបនោះចំពោះសាច់ជ្រូកបើយើងមុននឹងយកមកចម្អិនខ្ញុំបានយកទៅលាងសម្អាតជាមួយនឹងអំបិលបន្ទាប់ពីយើងលាងស្អាតហើយខ្ញុំក៏បានស្រុះជាមួយនឹងទឹកក្តៅបន្តិចសិនដែរដើម្បីបំបាត់ក្លិនរបស់សាច់ជ្រូកហ្នឹងកុំឲ្យមានក្លិនស្អុយក្លិនឆ្អាបអីចឹងបងប្អូនឥឡូវនេះកុំឲ្យបងប្អូនយើងចាំយូរអញ្ចឹងយើងចាប់ដើមធ្វើផាក់ឡូវតែម្ដ
ียงบางโอนยังโยกหมอกกุมลาวไอเรียงกระหอมลางจึงกรองติดสันเมาเติบยังปลากรึงซ้ำเซ็งเซ็งโจลจะปูสกอนเราไปได้ยังโกสกอยังเตอร์โกดำใบกุมเอาคลาวจุบกาลายังเหมือนโกเต้ก็ยังมีหนึ่งคลาวไทยกาลาคลาวเปอร์เอาคลันผ่าเลยยังนั่งเวียมีคลันอัดช่วยหายไปยามเตอร์เวียงชิมชิมมาบองโอนเวียเปิดบาดรูปเกียร์នៅពេលដែលស្គរបើយើងឡើងជើងក្រងល្អហើយខ្ញុំចាប់ដើមដាក់គ្រឿងផ្សេងចូលមានដូចជាខ្ទឹមសខ្ទឹមក្រហមឈើអែមហើយនឹងផ្កាចន្ទចំពោះឈើអែមនិងផ្កាចន្ទបងប្អូនគួរតែយកទៅលីងឲ្យឡើងក្លិនឈ្ងុយបន្តិចសិនសូមយកមកដាក់ស្លទៅមានក្លិនឈ្ងុយល្អបន្ទាប់មកខ្ញុំបន្ថែមជាមួយនឹងទឹកត្រីទឹកស៊ីអ៊ីវម្សៅស៊ុបខ្នុរអំបិលប្រេងខ្យងរួចហើយកូរច្របល់ចូលគ្នាឲ្យសព្វនៅពេលដែលកូរច្របល់គ្រឿងសព្វហើយខ្ញុំបន្ថែមជាមួយនឹងប៊ីចេងបន្តិចទៀតចំពោះប៊ីចេងម្សិលជាបងប្អូនអត់ញ៉ាំទេបងប្អូនមិនបាច់ដាក់ក៏បានដែរនៅពេលដែលយើងដាក់សាច់ជ្រូករួចហើយយើងធ្វើការកូរច្របល់ចុះឡើងបែបនេះមកបងប្អូននៅពេលដែលយើងកូរច្របល់សព្វល្អហើយខ្ញុំបន្ថែមជាមួយនឹងជីវ៉ាន់ស៊ុយហើយនឹងស្លឹកខ្ទឹមមួយដុំទៀតខ្ញុំបន្ថែមដើម្បីឲ្យមានក្លិនឈ្ងុយនិងកាត់ក្លិនឆ្អាបពីសាច់ជ្រូកនៅពេលដែលយើងបន្ថែមហើយយើងកូរចូលគ្នាឲ្យសព្វល្អហើយយើងគ្របទុកនៅពេលដែលយើងគ្របទុកយើងអាចបើកគម្របចេញហើយយើងកូរចុះឡើងដើម្បីឲ្យពោនឹងចូលជាមួយសាច់ជ្រូកសព្វបានល្អហើយនឹងមិនខ្លោចផងដែរយើងអាចកូររហូតដល់ស្ងួតទឹកទើបយើងបន្ថែមទឹកពីលើនឹងទៀតបងប្អូនឥឡូវឃើញថាសាច់ជ្រូករបស់ខ្ញុំស្ងួតទឹកបានល្អហើយខ្ញុំបន្ថែមទឹកស្អាតពីលើនឹងទៀតដើម្បីរំងាស់ផាក់ឡូវរបស់យើងឲ្យផុយបានល្អហើយនៅត្រង់កន្លែងនេះភ្លេចប្រាប់បងប្អូនខ្ញុំបន្ថែមជាមួយនឹងស៊ីវខាប់មួយស្លាបព្រាបាយទៀតដើម្បីយើងយកពោរបស់ផាក់ឡូវរបស់យើងកាន់តែស្រស់ស្អាតបើសិនជាបងប្អូនអត់ចង់ប្រើស៊ីវខាប់ទេបងប្អូនអាចកូរស្ករឲ្យឡើងក្រហមជាងនឹងបន្តិចទៀតទើបធ្វើឲ្យផាក់ឡូវរបស់យើងនឹងមានពោរស្រស់ល្អចំពោះការដាក់គ្រឿងបងប្អូនអាចដាក់លៃទៅតាមបរិមាណនៃសាច់ជ្រូករបស់បងប្អូនហើយចំពោះទឹកវិញបងប្អូនក៏អាចបន្ថែមទៅតាមបរិមាណសាច់ជ្រូកនឹងដែរបើសិនជាបងប្អូនឃើញថាសាច់ជ្រូករបស់បងប្អូនពេញមកមិនសូវជាស្វិតមិនសូវជាចាស់ទេបងប្អូនក៏អាចដាក់ទឹកល្មមទៅតាមសាច់ជ្រូករបស់បងប្អូនអញ្ចឹងមកណាអញ្ចឹងហើយត្រង់នឹងអត់អាចកំណត់ថាដាក់ទឹកប៉ុណ្ណាបានទេបងប្អូនបងប្អូនអាចលៃលោកទៅតាមនឹងបាននៅពេលដែលយើងដាក់ទឹករួចហើយខ្ញុំគ្របទុកហើយយើងរងាស់ចោលរហូតដល់ផាក់ឡូវរបស់យើងនឹងវាស្ងួតទឹកបានល្អហើយល្មមដែលយើងលើកចោលហើយគឺថាផាក់ឡូវរបស់យើងឃើញតែឆ្អិនរួចរាល់តែម្ដងឥឡូវឃើញថាផាក់ឡូវយើងឆ្អិនរួចរាល់ហើយអញ្ចឹងហើយខ្ញុំចាប់ផ្ដើមរៀបចំដាក់នៅលើចានចំពោះបន្លែរបស់យើងថ្ងៃនេះវិញខ្ញុំប្រើមានតែត្រសក់សាឡាតហើយនិងគិនឆាយប
បងប្អូនអាចបន្ថែមជាមួយនឹងជីរណាឬក៏បន្លែផ្សេងផ្សេងទៅតាមចំណង់ចំណូលចិត្តបងប្អូនបានអញ្ចឹងហើយបងប្អូនចំពោះមុខម្ហូបមួយមុខនេះយ៉ាងម៉េចដែរងាយស្រួលនៅក្នុងការចម្អិនដែរអត់ហើយទំនងដែរអត់ហើយចំពោះមុខម្ហូបថ្ងៃនេះខ្ញុំក៏អត់បានប្រាប់បងប្អូនពីរបៀបធ្វើទឹកជ្រលក់ផងដែរដោយសារខ្ញុំអត់បានប្រើទឹកជ្រលក់សៀងទេបងប្អូនថ្ងៃនេះខ្ញុំប្រើទឹកត្រីកោះកុងយកមកជ្រលក់ដោយសារចំណង់ចំណូលចិត្តបងប្អូនដោយសារគ្រួសារខ្ញុំផ្ទាល់ហ្មងអត់ចូលចិត្តញ៉ាំជាមួយទឹកសៀងអញ្ចឹងហើយគឺខ្ញុំប្រើទឹកត្រីកោះកុងជំនួសបងប្អូនក៏អាចសាកល្បងធ្វើញ៉ាំបែបនេះបានដែរវាជួយមិនឲ្យតលន់ផងដែរនៅពេលដែលយើងញ៉ាំបងប្អូនសម្រាប់ខ្ញុំមុខម្ហូបមួយមុខនេះអាចញ៉ាំបានគ្រប់ពេលវេលាទាំងអស់មិនថាជាអាហារពេលព្រឹកថ្ងៃត្រង់ឬក៏ពេលល្ងាចយើងអាចញ៉ាំជាមួយបាយក៏បានអាចញ៉ាំជាគ្រឿងក្លែមក៏បានហើយការដែលខ្ញុំរៀបដាក់ចានបែបនេះបងប្អូនគឺកូនរបស់ខ្ញុំគាត់ចង់ញ៉ាំបែបនេះអញ្ចឹងហើយក៏ខ្ញុំរៀបចំមួយចានសម្រាប់គាត់តែម្ដង